វិវរហើយអតីតតារាប៉ុបថៃល្បីឈ្មោះនិងស្វាមីត្រូវតុលាការថៃកាត់ទោសឲ្យជាប់ពន្ធនាគារ38ឆ្នាំពីបទជួញដូរគ្រឿងញៀននិងលាងលុយកុហកតុលាការព្រហ្មទណ្ឌថៃនៅថ្ងៃពុធសប្តាហ៍នេះបានសម្រេចឲ្យអតីតតារាចម្រៀងប៉ុបថៃល្បីឈ្មោះនាងព្រិសនាប្រៃសៀងដែលក្នុងវិស័យសិល្បៈស្គាល់ថាប៉ុកគើនិងប្តីរបស់នាងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល38ឆ្នាំនិង9ខែពីបទល្មើសជួញដូរគ្រឿងញៀននិងលាងលុយកុហកនេះបើតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មានបង្កប់ផុសនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2020បន្ថែមពីការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល38ឆ្នាំតារាចម្រៀងប៉ុបវ័យអាយុ41ឆ្នាំម្ចាស់បទសាឡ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 ានាងប៉ុបនិងប្តីរបស់នាងគឺលោកឈូឡាវីតគីតាត្រាគូវ័យ50ឆ្នាំត្រូវបង់ប្រាក់ពិន័យចំនួន 3.6 លានបាតឬស្មើនឹងប្រមាណជាង100,000ដុល្លារអាមេរិកផងដែរជនជាប់ចោទទី3គឺលោកហុងឈីងវីដែលជាជនជាតិតៃវ៉ាន់មានវ័យ29ឆ្នាំត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល25ឆ្នាំនិងបង់ប្រាក់ពិន័យចំនួន 2.5 លានបាតឬប្រមាណជាង 80,000 ដុល្លារអាមេរិកជនជាតិតៃវ៉ាន់រូបនេះត្រូវបានចាប់ខ្លួនដំបងគេនៅក្នុងសន្តាគារមួយនៅស្រុកឡាតក្របាំងចិត្តអាកាសយានសវណ្ណភូមិជាមួយនឹងគ្រឿងញៀនប្រភេទកេតាមីនចំនួន 5.17 គីឡូក្រាមជនជាតិតៃវ៉ាន់រូបនេះបានប្រាប់ប៉ូលីសថាអតីតតារាចម្រៀងប៉កនិងប្តីរបស់នាងជាអ្នកផ្គត់ផ្គង់គ្រឿងញៀនមករូបគេក្រោយមកអតីតតារាចម្រៀងប៉កនិងប្តីរបស់នាងត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី17ខែមិថុនាឆ្នាំមុននៅផ្ទះរបស់ពួកគេស្ថិតនៅក្នុងស្រុកបាងខេនជាមួយនឹងគ្រឿងញៀនជាច្រើនបន្ថែមទៀតខ្ញុំបាទហ៊ានវណ្ធី២ទូរទស្សន៍អនឡាញ TNM Oil Revolt Cambodia ជាផលិតផល OI